សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់នៅប្រវត្តិព្រះអសិទ្ធិមហាសាវកភាគ1ជាបន្តមានវគ្គមួយទៀតក្នុងអត្ថកថាគម្ពីរធម្មបទនៃរឿងយមកបរិហាកាលព្រះពុទ្ធជាម្ចាស់ទ្រង់សម្ដែងយមកបរិហាហើយយាងឡើងទៅឋានតាវតឹងមហាជនដឹងក៏សាកសួរព្រះមហាមោគលានធេរព្រះថេរៈសំបីជ្រាបរឿងតែក៏មិនឆ្លើយត្រឡប់ជាឲ្យមហាជនទៅសួរព្រះអនុរុទ្ធធេរដូច្នេះដើម្បីលើកតម្កើងគុណសាវកដតេដតេឲ្យប្រកាសច្បាស់ផងដែរភាវៈជាអ្នកមានមហិទ្ធិឫទ្ធិដែលជះច្រើនរបស់ព្រះមហាមោគលានធេរដោយលោកអាចគំរាមមារមិនឲ្យឃើញមុខនិងកិច្ចបាត់ទៅដោយមានរឿងចារឹកទុកក្នុងបាលីគម្ពីរមជ្ឈិមនិកាយមូលបណ្ណសកៈក្នុងមេរតជនីយសូត្រដែលពោលដោយមេចូលឋិតក្នុងព្រះមហាមោគលានធេរបញ្ជាក់ទុកថាសម័យមួយព្រះមានប្រភាកគង់នៅព្រៃភេសកលាវ័នជាតិនគរសុងសុមាគិរីក្នុងភគិជនបនក្នុងគ្រានោះព្រះមហាមោគលានធេរដើរចង្ក្រមក្នុងទីវាលមាបានចូលទៅក្នុងពោះនិងបានចូលទៅក្នុងក្រពះរបស់ព្រះថេរៈព្រះថេរៈដឹងថាមានសភាពធ្ងន់ក្នុងពោះដូចជាមានដុំថ្មចូលទៅឬដូចជាកញ្ជើដែលមានសណ្ដែកខៀវត្រាំនៅពេញដូច្នោះទើបលោកចុះចាក់ទីចង្ក្រមហើយចូលទៅកាន់វិហារអង្គុយលើអាសនៈហើយពិចារណាមើលក៏ដឹងថាមេមានចិត្តបាបចូលទៅក្នុងពោះទើបលោកនិយាយបណ្ដេញឲ្យមេចេញទៅទាំងនិយាយហាមមិនឲ្យមេបៀតបៀនព្រះតថាគតនិងព្រះសាវករបស់តថាគតព្រោះថាកម្មដែលមេធ្វើអំសេចក្តីលំបាកដល់ភិក្ខុសង្ឃរមែងមានតែទុក្ខនិងជាទុក្ខដល់ខ្លួនអស់កាលដ៏យូរឯមេគិតថាសមណៈនេះស្គាល់និងឃើញយើងហើយទើបចេញតាមមាត់របស់ព្រះមហាមោគលានធេរហើយមកឈោផ្អែកនឹងប្រអប់ទ្វារនៃសាលាព្រះមហាមោគលានធេរបានមើលឃើញមេមកឈោផ្អែកនឹងទ្វារក៏ពោលថាមនាលមេមានចិត្តបាបយើងឃើញអ្នកឈោផ្អែកនឹងទ្វារនោះអ្នកកុំយល់ថាសមណៈនេះមិនឃើញយើងហើយព្រះថេរៈសំដែងប្រវត្តិផ្សេងផ្សេងរបស់លោកឲ្យមេស្ដាប់ថាយើងធ្លាប់ជាមេឈ្មោះទុស័យមានប្អូនស្រីឈ្មោះកាលីអ្នកជាបុត្ររបស់នាងកាលីជាប្អូនស្រីរបស់យើងគឺអ្នកចាត់ជាក្មួយប្រុសរបស់យើងហើយព្រះថេរៈបានសម្ដែងដល់ការធ្វើអំពើបាបរបស់លោកខ្លួនឯងតាំងពីសម័យពុទ្ធកាលរបស់ព្រះកកុសន្ធោសម្មាសម្ពុទ្ធថាលោកជាទុស័យមេមិនស្គាល់ការទៅឬការមករបស់ភិក្ខុអ្នកមានសិលនិងមានធម៌ដ៏ល្អដូចជាព្រះកកុសន្ធោសម្មាសម្ពុទ្ធព្រះវិធុរធេអគ្គសាវកស្ដាំនិងព្រះសញ្ជីវៈអគ្គសាវកឆ្វេងហើយលោកបានបណ្ដាលចិត្តពួកព្រាហ្មណ៍និងកហបតីឲ្យជេរប្រតិចដោតបៀតបៀនពួកភិក្ខុអ្នកមានសិលនិងមានកល្យាណធម៌ភិក្ខុនេះជាសមណៈក្បាលត្រងោលជាកហបតីជាស្វាជាអ្នកកើតពីខ្នងជើងរបស់ព្រហ្មនិយាយថាពួកយើងចម្រើនឈានចម្រើនឈានជាអ្នកអង្គុយសំយងកអោនមុខចុះមានសេចក្តីខ្ជិលច្រអូស
្រមែងសញ្ជប់សញ្ជឹងសោកសៅដោយមៀមសំឡឹងកណ្ដុលនៅលើមច្ឆើនិងដូចឆ្កែចចកស្វែងរកត្រីជាតិមាត់ទឹកនិងដូចឆ្មាសំឡឹងមើលកណ្ដុលក្នុងទីតនៃផ្ទះដែលស្ដុកនិងគំនោសំរាមនិងដូចលាដែលម្ចាស់បណ្ដឹងចេញពីហ្វូងហើយនាំគ្នាសោកសៅសញ្ជប់សញ្ជឹងងេងងងដូច្នោះមនាលមានមានចិត្តបាបបុគ្គលទាំងនោះដោយច្រើនការស្លាប់ហើយរមែងទៅកើតក្នុងអបាយទុគតិវិនិបាតនរកមនាលមានមានចិត្តបាបគ្រានោះព្រះកកុសន្ធោសម្មាសម្ពុទ្ធជាម្ចាស់បានត្រាស់នឹងវិខុទាំងឡាយថាមនាលវិខុទាំងឡាយទុសេមីបានចូលបណ្ដាលចិត្តពួកព្រាហ្មណ៍និងពួកកហបតីឲ្យប្រតិចបៀតបៀនវិខុទាំងឡាយអ្នកមានសិលនិងកល្យាណធម៌ពួកអ្នកកុំឲ្យទុសេមីបានឱកាសពួកអ្នកចូលជាអ្នកមានចិត្តប្រកបដោយមេត្តាករុណាមុទិតានិងឧបេក្ខាផ្សាយទៅកាន់ទិសទី1ទី2ទី3ទី4ទិសខាងលើនិងទិសខាងក្រោមទិសទៅទឹងរហូតឱកាសលោកដែលមានពួកសត្វចូលរស់នៅដោយចិត្តប្រកបដោយមេត្តាករុណាមុទិតានិងឧបេក្ខាដែលជាចិត្តពេញបរិបូរណ៍ជាចិត្តធំជាចិត្តរកប្រមាណមិនបានជាចិត្តមិនមានពៀមិនមានព្យាបាទមនាលមានមានចិត្តបាបគ្រានោះភិក្ខុទាំងឡាយដែលព្រះកកុសន្ធោសម្មាសម្ពុទ្ធទ្រង់ព្រានប្រដៅយ៉ាងនេះកាលភិក្ខុទាំងនោះទៅក្នុងព្រៃឬទៅកាន់គល់ឈើឬផ្ទះស្ងាត់លោកមានចិត្តប្រកបដោយមេត្តាករុណាមុទិតាឧបេក្ខាផ្សាយទៅកាន់ទិសទី1ទី2ទី3ទី4ទិសខាងលើនិងទិសខាងក្រោមនិងទិសទៅទឹងរហូតឱកាសដែលមានសត្វទាំងពួងរស់នៅហើយលោករស់នៅដោយចិត្តដែលប្រកបដោយមេត្តាករុណាមុទិតាឧបេក្ខាដែលជាចិត្តពេញបរិបូរណ៍ជាចិត្តធំជាចិត្តរកប្រមាណមិនបានជាចិត្តមិនមានពៀមិនមានជាបាបមនាលមានមានចិត្តបាបក្នុងគ្រានោះទុសីមាគិតថាយើងធ្វើយ៉ាងនេះយើងក៏មិនដឹងការមកឬការទៅរបស់ភិក្ខុអ្នកមានសិលនឹងកល្យាណធម៌ទាំងនេះឡើយយើងគួរនឹងចូលស្ថិតពួកព្រាហ្មណ៍និងកហបតីឲ្យធ្វើសក្ការៈនិងគោរពបូជានៅភិក្ខុសង្ឃទាំងឡាយអ្នកមានសិលទាំងនេះទោះបីជាយ៉ាងណាក្តីភិក្ខុទាំងនេះដែលមនុស្សទាំងឡាយធ្វើសក្ការៈគោរពបូជាក៏នឹងមានចិត្តប្រែប្រួលជាយ៉ាងដទៃពិតប្រកបដោយការដែលទុសេមីនឹងបានឱកាសមនាលមានមានចិត្តបាបគ្រានោះទុសេមីបានចូលបណ្ដាលចិត្តពួកព្រាហ្មណ៍និងកហបតីថាអ្នកទាំងឡាយចូលធ្វើសក្ការៈគោរពប្រាប់អានបូជានៅភិក្ខុទាំងឡាយអ្នកមានសិលនិងកល្យាណធម៌ទាំងនេះធ្វើយ៉ាងណាក៏ដោយភិក្ខុទាំងនេះក៏នឹងមានចិត្តប្រែប្រួលឲ្យទុសេមីបានឱកាសមនាលមានមានចិត្តបាបក្នុងសម័យនោះកហបតីដែលទុសេមីបណ្ដាលចិត្តក៏សក្ការៈគោរពរាប់អានបូជានៅភិក្ខុទាំងឡាយដែលមានសិលនិងកល្យាណធម៌មនាលមានមានចិត្តបាបបុគ្គលទាំងនោះដែលច្រើនការស្លាប់ទៅហើយក៏បានទៅកើតក្នុងសុគតិទេវលោកបានសោយនៅសម្បត្តិសុខផ្សេងផ្សេងគ្រានោះព្រះកកុសន្ធោសម្មាសម្ពុទ្ធត្រាស់នឹងភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយពួកព្រាហ្មណ៍និងកហបតីដែលទុសេមីបណ្ដាលចិត្តឲ្យធ្វើសក្ការៈគោរពរាប់អានបូជានៅភិក្ខុទាំងឡាយអ្នកមានសិល
ដោយគិតថាភិក្ខុទាំងឡាយនឹងមានចិត្តប្រែប្រួលទៅជាយ៉ាងដូចទីធ្វើឲ្យទុសេមីបានឱកាសមនីលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលពិចារណាឃើញកាយថាមិនល្អមានការសង្កល់ថាអាហារជារបស់គួរខ្វើមមានការយល់ឃើញនៅក្នុងលោកទាំងពួងថាមិនគួរត្រេកអរចូលពិចារណាឃើញសង្ខារទាំងពួងថាជារបស់មិនទៀងចុះមនីលមាសមានចិត្តបាបភិក្ខុទាំងនោះទទួលស្ដាប់ពាក្យព្រានប្រដៅរបស់ព្រះកកុសន្ធោសម្មាសម្ពុទ្ធជាម្ចាស់ហើយក៏បានទៅកាន់ព្រៃក្ដីទៅកាន់គល់ឈើក្ដីទៅកាន់ផ្ទះស្ងាត់ក្ដីលោកពិចារណាឃើញរាងកាយថាមិនស្អាតមានការឃើញអាហារថាជារបស់គួរខ្វើមមានការឃើញនៅលោកទាំងពួងថាមិនគួរឲ្យត្រេកអរពិចារណាឃើញសង្ខារទាំងពួងថាជារបស់មិនទៀងមនីលមាសមានចិត្តបាបគ្រានោះព្រះកកុសន្ធោសម្មាសម្ពុទ្ធបានយាងចរិបណ្ឌបាទមានព្រះវិធរធេជាបច្ឆាសមណៈទុសេមីបានចូលឋិតនៅក្មេងម្នាក់ឲ្យយកដុំថ្មគប់ត្រូវសេរសារបស់វិធរធេរហូតបែកចេញឈាមហូរចូលខ្លួនលោកមិនបានដើរតាមព្រះសម្មាសម្ពុទ្ធកកុសន្ធោទៅទៀតទេព្រះកកុសន្ធោទ្រង់បានទតមើលមកខាងក្រោយប្រៀបដូចស្ដេចដំរីមើលហើយត្រាស់ថាទុសេមីនេះមិនស្គាល់ប្រមាណសោះក្នុងខណៈដែលព្រះកកុសន្ធោសម្មាសម្ពុទ្ធទ្រង់ទតមើលនោះទុសេមីបានចយុទ្ធចាក់ទីនោះធ្លាក់ទៅកើតក្នុងមហានរៈអកាលដយុមនីលមាសមានចិត្តបាបមហានរៈនោះមានឈ្មោះ3គឺ1ឆោភាសាយតនៈអាយតនៈ6 2សង្កសមាហតៈនរុលំពេងដែក3បច្ចត្តវេតនយៈបានទទួលវេទនីចំពោះខ្លួនក្នុងគ្រានោះពួកនាយនិរិយបាលបានពោលនឹងយើងថាកាលណាលំពេងមកដល់កណ្ដាលដើមទ្រូងរបស់អ្នកកាលនោះអ្នកក៏បីដឹងថាយើងត្រូវឆេះនៅក្នុងនរៈអស់1000ឆ្នាំមនីលមាចិត្តបាបយើងជាទុសេមីក្នុងគ្រានោះបានឆាប់ឆេះនៅក្នុងមហានរៈច្រើនរយច្រើនពាន់ឆ្នាំនិងឆាប់ឆេះក្នុងឧសតៈនរៈគឺនរៈជាបរិវាររបស់មហានរៈនោះបានទទួលទុក្ខវេទនាដ៏ធ្ងន់កើតអំពីកម្មអាក្រក់នោះអស់10000ឆ្នាំកាយរបស់យើងជាទុសេមីមានលក្ខណៈយ៉ាងនេះគឺមានក្បាលដូចជាក្បាលមនុស្សក៏មានដោយក្បាលត្រីក៏មានកាលព្រះមហាមុគលិនទេពោលយ៉ាងនេះហើយលោកបានពោលជាគាថាទៅទៀតគាថានោះដូចតែបានសរសេរទុកក្នុងកាលមុនលោកលោកពោលគម្រាមមារក្នុងព្រៃភេសកកលាវ័នដូច្នេះហើយមាននោះមានសេចក្តីអអន់ទូចចិត្តក៏បាត់ខ្លួនទៅក្នុងទីនោះឯងការប្រាមហិតរិទ្ធទូនមាននេះឲ្យលះភូកំណាចដែលព្រះមហាមុគលានបានទទួលពុទ្ធានុញ្ញាតមានរឿងសម្ដែងទុកក្នុងអកថាគម្ពីរបរមត្ថទីបនីបញ្ជាក់ថាសម័យមួយព្រះមានព្រះភិយទ្រង់ទទួលការក្រាបទូលនិមន្តរបស់អនាថបណ្ឌិកសេដ្ឋីឲ្យយាងទៅសោយភត្តាហារក្នុងនិវេសរបស់ខ្លួនក្នុងវេលាព្រឹកព្រមទាំងភិក្ខុសង្ឃ500រូបក្នុងពេលជិតភ្លឺក្នុងថ្ងៃនោះទ្រង់ត្រួតមើលមើលលោកធាតុទ្រង់បានឃើញស្ដេចនន្ទោបណ្ណននិករាជចូលមកក្នុងសំណាញ់ញៀនរបស់ព្រះអង្គ
្រង់រំពឹងថាស្ដេចនាគនេះចូលមកក្នុងសំណាញ់ញាណរបស់តថាគតនឹងមានអ្វីកើតឡើងណោះហើយទ្រង់បានឃើញឧបនិស្ស័យរបស់នន្ទោបណ្ណលិករេថានឹងជាអ្នកដល់ព្រះរតនត្រ័យជាសរណៈនឹងទ្រង់រំពឹងតទៅថាស្ដេចនាគនេះមានមច្ឆតិធិមិនជ្រះថ្លាក្នុងព្រះរតនត្រ័យតើនរណាណោនឹងដោះស្ដេចនាគនេះចាក់មច្ឆតិធិបានទ្រង់ក៏បានឃើញព្រះមហាមោគលានធិនោះឯងលុះវេលារត្រីកន្លងផុតទៅហើយព្រះមានព្រះភិយទ្រង់ធ្វើសរីរកិច្ចស្រេចទើបត្រាស់ប្រាប់ព្រះអនន្តតេថាមនីលអនន្តអ្នកចូលប្រាប់ភិក្ខុ500រូបថាថ្ងៃនេះព្រះតថាគតស្ដេចនឹងយាងចរិតទៅទេវលោកក្នុងថ្ងៃនោះពួកនេករីត្រៀមផ្ទៃផែនដីដើម្បីជាទីផឹកស្រាសម្រាប់នន្ទោបណ្ណនេករីនន្ទោបណ្ណនេករីនោះមានពួកនាគបាំងស្វេតឆ័ត្រទឹកឲ្យអង្គុយលើបល្ល័ង្កទឹកដែលជាកែវ9ប្រការហើយហោមដោយពួកនាគកញ្ញានិងពួកអ្នករបាំ3ពួកមាននាគកញ្ញាអង្គុយបម្រើអាហារនិងទឹកច្រើនប្រភេទដែលគេរៀបទុកក្នុងភាជន្នៈទឹកទាំងឡាយសម្រាប់ខ្លួនលំដាប់នោះព្រះមានព្រះភិយទ្រង់ធ្វើឲ្យស្ដេចនាគបានឃើញដោយព្រះអង្គយាងឆ្ពោះទៅកាន់ឋានតោតឹងទេវលោកព្រមដោយភិក្ខុសង្ឃ500រូបដោយព្រះអង្គទ្រង់យាងតាមផ្លូវលើកំពូលវិមានរបស់ស្ដេចនាគនោះគ្រានោះស្ដេចនន្ទោបណ្ណនេករាជកើតការគិតដ៏អាក្រក់ថាពួកសាមណៈក្បាលត្រងោលនេះចេញចូលទៅកាន់ទីនៅទេវតាជាន់តោតឹងតាមផ្លូវខាងលើរបស់ពួកយើងតាំងពីថ្ងៃនេះទៅយើងនឹងមិនឲ្យពួកសាមណៈទាំងនេះរោយលំអងធូលីលើក្បាលយើងហើយទៅមកបានទេស្ដេចនាគក៏ឡើងទៅលើកំពូលភ្នំសេនេរុប្រើរង្វេលកន្ទុយពាន់ព័ទ្ធភ្នំ7ជុំហើយបើកពពាក្របពីខាងលើផ្កាប់ចុះបិទភពតាមតឹងចិត្តធ្វើឲ្យងងឹតស្លុបគ្រានោះព្រះរដ្ឋបាលបានក្រាបទូលព្រះមានព្រះភិយថាបបិទ្ធព្រះអង្គឲ្យចម្រើនកាលមុនខ្ញុំព្រះអង្គឈរនៅទីនេះអាចមើលឃើញភ្នំសេនេរុឃើញជួរភ្នំសេនេរុឃើញភពតាវតឹងឃើញវេជយន្តប្រាសាទឃើញទុងខាងលើវេជយន្តប្រាសាទបបិទ្ធព្រះអង្គឲ្យចម្រើនមានហេតុបច្ច័យអ្វីនោះដែលជាហេតុឲ្យខ្ញុំព្រះអង្គមើលមិនឃើញភ្នំសេនេរុឡាក់និងមិនឃើញទុងនៅលើវេជយន្តប្រាសាទក្នុងពេលឥឡូវនេះព្រះអង្គព្រះមានព្រះភិយត្រាស់ប្រាប់ថាមនីលរដ្ឋបាលនន្ទោបណ្ណនិករេខឹងក្រោធនឹងពួកអ្នកទើបយករង្វេលកន្ទុយពាត់ពាន់ភ្នំសេនេរុ7ជុំបើកពពាបិទបាំងខាងលើធ្វើឲ្យងងឹតស្លុបដូច្នេះព្រះរដ្ឋបាលក្រាបទូលថាខ្ញុំព្រះអង្គទៅទូលមានស្ដេចនាគនោះព្រះអង្គព្រះមានព្រះភិយទ្រង់មិនអនុញ្ញាតដល់ព្រះរដ្ឋបាលអធិតពីនោះភិក្ខុទាំងអស់ដែលតាមមកក៏បានក្រោកឡើងក្រាបទូលសូមអនុញ្ញាតដោយលំដាប់គឺព្រះភតិយៈព្រះរិហុលតែព្រះមានព្រះភិក្ខុក៏ទ្រង់មិនអនុញ្ញាតតទៀតទីបំផុតព្រះមហាមោគលានក្រាបទូលថាបបិទ្ធព្រះអង្គដោយចម្រើនខ្ញុំព្រះអង្គសូមទូលមាននន្ទោបណ្ណនិករាជដោយខ្លួនឯងព្រះអង្គព្រះមានព្រះភិក្ខុត្រាអនុញ្ញាតថាមនីលមោគលានអ្នកចូលទូលមាននេះនោះចុះព្រះមហាមោគលានផ្លែងរាងកាយដោយនិមិត្តជារូបនាគរីធំប្រើរង្វេលកន្ទុយពាត់ពាន់សង្កត់រង្វេលរបស់នន្ទោបណ្ណនិករាជ14ជុំដ
ដាក់ពពារបស់លោកសង្កត់លើពពារបស់ស្ដេចនាគនោះសង្កត់ខ្ទប់ទៅនឹងភ្នំសិនេរុនន្ទោបណ្ណនិករាជបង្ហុយផ្សែងព្រះមហាមុគលានអធិពលនឹងស្ដេចនាគថាផ្សែងនោះមិនមែនមានតែក្នុងរាងកាយរបស់អ្នកប៉ុណ្ណោះទេសូម្បីក្នុងរាងកាយរបស់ជើងក៏មានដែរកាលព្រះធរៈពលហើយក៏បង្ហុយផ្សែងតបវិញផ្សែងរបស់នន្ទោបណ្ណនិករាជមិនអាចធ្វើឲ្យព្រះធរៈទទួលនៅសេចក្តីក្តៅក្រហាយសូម្បីតែបន្តិចតែផ្សែងរបស់ព្រះមហាមុគលានអធិអាចបៀតបៀនស្ដេចនាគឲ្យមានសេចក្តីទុក្ខបានការហេតុការដូចនេះកើតឡើងទើបនន្ទោបណ្ណនិករាជធ្វើឲ្យការជាអណ្ដាតភ្លើងឆេះធ្លោឡើងព្រះធរៈក៏បណ្ដាលឲ្យការជាអណ្ដាតភ្លើងធ្លោឡើងភ្លើងរបស់និករាជមិនអាចបៀតបៀនព្រះធរៈតែភ្លើងរបស់ព្រះធរៈបានបៀតបៀនដល់ស្ដេចនាគគិតថាព្រះធរៈរូបនេះសង្កត់ខ្ទប់យើងជាប់នឹងភ្នំសិនេរុបង្ហុយផ្សែងនឹងបណ្ដាលភ្លើងឲ្យឆេះឡើងទើបសួរថាលោកដ៏ចម្រើនលោកជានរណាព្រះមហាមុគលានធិឆ្លើយថាណនយើងជាមុគលានស្ដេចនាគពោលថាលោកដ៏ចម្រើនជួនលោកតាំងនៅដល់ភិវៈជាភិក្ខុរបស់លោកចុះតើព្រះមហាមុគលានបដូររាងកាយឲ្យតូចនឹងចូលទៅតាមប្រហោងត្រជាកខាងស្ដាំរបស់ស្ដេចនាគនោះហើយចេញតាមត្រជាកឆ្វេងចូលតាមត្រជាកឆ្វេងចេញតាមត្រជាកស្ដាំម្យ៉ាងវិញទៀតលោកចូលតាមប្រហោងច្រមុះខាងស្ដាំហើយចេញតាមប្រហោងច្រមុះខាងឆ្វេងចូលតាមប្រហោងច្រមុះខាងឆ្វេងចេញតាមប្រហោងច្រមុះខាងស្ដាំក្នុងខណៈនោះស្ដេចនាគបានហាមាត់ទៅព្រះមហាមុគលានធិចូលតាមមាត់និងដើរចង្ក្រមនៅក្នុងពោះរបស់ស្ដេចនាគដោយដើរចង្ក្រមទៅទិសខាងកើតខ្លះទៅទិសខាងលិចខ្លះក្នុងពេលដែលព្រះមហាមុគលានកំពុងដើរចង្ក្រមនោះព្រះមានព្រះភិក្ខុត្រាស់ដាស់តឿនថាមនាលមុគលានអ្នកចូលប្រយ័ត្ននាគមានរិទ្ធច្រើនព្រះមហាមុគលានក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនឥទ្ធិបាទ4ប្រការខ្ញុំព្រះអង្គបានចម្រើនហើយបានធ្វើឲ្យច្រើនហើយបានធ្វើឲ្យដូចជាយានធ្វើឲ្យដូចជាវត្ថុជាទីតាំងតាំងមាំហើយសន្សំទុកហើយប្រាថ្នាទុកល្អហើយព្រោះដូច្នោះការទូលមាននន្ទោបណ្ណនសូមព្រះអង្គទ្រង់ទុកប្រទេសចុះព្រះអង្គស្ដេចនាគដូចជានន្ទោបណ្ណននេះមានទាំងរយទាំងពាន់ឬទាំងសែនក្ដីខ្ញុំព្រះអង្គក៏អាចទូនមានបានដែរស្ដេចនាគគិតថាការលោកចូលទៅយើងនឹកមិនឃើញក្នុងពេលលោកចេញឥឡូវនេះយើងនឹងដាក់លោកចូលក្នុងចង្គមហើយទំពាស៊ីលោកស្ដេចនាគគិតដូច្នេះហើយទើបពោលថាសូមលោកម្ចាស់ចូលចេញមកចុះកុំដើរទៅដើរមកក្នុងពោះឡើយខ្ញុំករណាលំបាកណាស់ព្រះមហាមុគលានធិបានចេញមកឈរខាងក្រៅស្ដេចនាគមើលឃើញព្រះធរៈដឹងថានេះគឺសមណៈនោះទើបភ្លុំខ្យល់តាមត្រមកដាក់ព្រះធរៈព្រះមហាមុគលានធិចូលចតុត្តឈានសំបីតែរោមរបស់លោកខ្យល់ច្រមុះរបស់ស្ដេចនាគក៏មិនអាចធ្វើឲ្យកំរើកបានម្យ៉ាងវិញទៀតវិខុទាំងឡាយដ៏សេះក៏អាចធ្វើបរិហារទាំងអស់បានចាប់តាំងពីព្រះមុគលានធ្វើមកខាងដើមនោះតែលុះមកដល់ចុងបញ្ចប់នេះភិក្ខុទាំងនោះនឹងមិនអាចសង្កេតដឹងបានរហ័សដោយព្រះមហាមុគលានធិនេះឡើយតើព្រះមានព្រះភិក្ខុទ្រង់មិនអនុញ្ញាតដល់ភិក្ខុទាំងនោះឲ្យទូនមានស្ដេចនាគនន្ទោបណ្ណនគិតថាយើងមិនអាចធ្វើសំបីតែរោមរបស់សមណៈនេះឲ្យកំរើកបានដឹកខ្យល់ច្រមុះសមណៈនេះមានរិទ្ធច្រើនព្រះមហាមុគលានធិបាន
ថ្លែងខ្លួននិមិត្តជាគ្រុឌធំសម្ដែងខ្យល់ស្លាបនៃគ្រុឌហើយដេញជាប់តាមស្ដេចនាគនោះទៅឯស្ដេចនាគក៏ថ្លែងខ្លួនជាមានលោកតូចហើយពោលថាលោកម្ចាស់ដ៏ចម្រើនខ្ញុំសូមដល់លោកជាសារណៈគឺជាទីពឹងទីរលឹកនឹងថ្វាយបង្គំនៅបាទទីរបស់លោកព្រះមហាមុគលានពោលថាណនព្រះបរមសាស្តាស្ដេចមកហើយអ្នកចូលមកទៅជាមួយពួកយើងការលោកទូលមាននាគធ្វើឲ្យអស់ជួរកំណៃហើយទើបនាំទៅកាន់សំណាក់របស់ព្រះបរមសាស្តាណនទូលបណ្ណនិករីថ្វាយបង្គំព្រះសាស្តាហើយក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គសូមដល់ព្រះអង្គជាសារណៈជាទីពឹងទីរលឹកព្រះមានប្រភាកត្រាស់ថាមនាលស្ដេចនាគអ្នកចូលនៅជាសុខចុះហើយព្រះអង្គមានពួកភិក្ខុហើយហោមយាងទៅកាន់និវេសរបស់អនាថបណ្ឌិកសេដ្ឋីអនាថបណ្ឌិកសេដ្ឋីក្រាបទូលសួរថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រោះហេតុអ្វីទើបព្រះអង្គស្ដេចយាងមកយឺតម្ល៉េះព្រះអង្គព្រះមានប្រភាកត្រាស់ឆ្លើយថាមនាលកហបតីព្រោះថាមុគលៀននិងនន្ទោបណ្ណនិករីបានធ្វើចម្បាំងនឹងគ្នាទើបមកយឺតយ៉ាងដូច្នេះអនាថបណ្ឌិកសេដ្ឋីក្រាបទូលសួរថាបបិទ្ធព្រះមានប្រភាកនរណាចាញ់នរណាឈ្នះព្រះអង្គព្រះមានប្រភាកត្រាស់ឆ្លើយថាមុគលៀនជាអ្នកឈ្នះឯនន្ទោបណ្ណនិករីជាអ្នកចាញ់រឿងនេះចាត់ទុកថាជាការងារដែលព្រះមហាមុគលានធិប្រើរិទ្ធបង្ក្រាបពួកមច្ឆាទិដ្ឋិគឺអ្នកមានការយល់ខុសឲ្យត្រឡប់មកជាសមាទិដ្ឋិវិញបាននិងត្រឡប់ចូលមករាប់អានព្រះរតនត្រ័យប្រៀបដូចបុគ្គលបានប្រទីបបំភ្លឺនាំផ្លូវក្នុងពេលងឹតដូច្នោះសមត្ថភាពរបស់ព្រះមហាមុគលានធិក្នុងការឡើងទៅកាន់ស្ថានសួគ៌និងនាំដំណឹងការធ្វើល្អការមានសេចក្តីសុខនៃពួកទេពតាមកប្រាប់ដល់ពួកមនុស្សនោះក៏ចាត់ទុកថាជាកំពូលរបស់សមណទូតដោយមានរឿងក្នុងអធិកថាគម្ពីរធម្មបទនៃបិយវៈក្នុងរឿងរបស់នាយនន្ទយៈបញ្ជាក់ថាសម័យមួយព្រះមហាមុគលានឡើងទៅកាន់ឋានសួគ៌ជាន់តាវតឹងដោយអរិយរិទ្ធឈប់ឈរនៅជិតប្រាសាទទឹកមួយខ្នងដែលសម្រេចដោយកែវ7ប្រការមានពួកទេពនារីពេញស្ថានទីប្រមាណ12យោជន៍ក្នុងទិសទាំងពួងប្រាសាទទឹកនោះកំពស់ប្រមាណ1យោជន៍លោកទេវធីតាទាំងឡាយនាំគ្នាមករកលោកលោកក៏សួរថាប្រាសាទទឹកដែលពេញទៅដោយពួកនាងទេពអសរនោះកើតឡើងហើយដើម្បីនរណាពួកទេវធីតាក្រាបទូលព្រះធរៈថាលោកម្ចាស់ដ៏ចម្រើនវិមាននោះកើតឡើងហើយដើម្បីប្រជាយដល់នន្ទយៈកហបតិបុត្រអ្នកកសាងសាលាមានមុខ4ប្រកបដោយបន្ទប់4ថ្វាយចំពោះព្រះបរមសាស្តាក្នុងព្រៃអេសិបតនៈមគតិយវ័នក្រុងពារាណសីឯពួកនាងអប្សរមើលឃើញព្រះមហាមុគលានធិហើយក៏នាំគ្នាចុះមកអំពីប្រាសាទនោះហើយពលរតៈនឹងព្រះធរៈថាលោកម្ចាស់ដ៏ចម្រើនពួកនាងខ្ញុំកើតក្នុងទីនេះដោយសង្ឃឹមយ៉ាងក្រៃលែងថានឹងជាអ្នកបម្រើរបស់នន្ទយៈតែការមិនជួបនឹងនន្ទយៈក៏មានការកណ្ដោយកណ្ដៃណាស់តាមពិនការលះមនុស្សសម្បត្តិហើយកាន់យកទឹកសម្បត្តិនោះដូចជាការទំលាយថាសដីហើយកាន់យកថាសមាសដូច្នោះសូមលោកម្ចាស់ករុណាប្រាប់ដល់គាត់ដើម្បីប្រយោជន៍ក្នុងការមកសោយសុខក្នុងទីនេះផងចុកទៀនម្យ៉ាងទៀតវិមាននោះផុសឡើងក្នុងភពតាវតឹង
ព្រមគ្នានឹងនាយនន្ទិយៈថ្វាយទឹកតេខណោទុគឺទឹកក្នុងពេលថ្វាយទៀនជ្រោយចុះក្នុងព្រះហស្ថរបស់ព្រះបរមសាស្តាព្រះមហាមុគលានទេត្រឡប់មកអំពីទេវលោកហើយចូលទៅគាល់ព្រះបរមសាស្តាក្រាបទូលសួរថាបបិទ្ធព្រះអង្គដ៏ចម្រើនទិព្វសម្បត្តិរមែងកើតឡើងដល់បុគ្គលអ្នកធ្វើអំពើល្អដែលមានជីវិតរស់នៅឡើយក្នុងមនុស្សលោកនេះឯងមានដែរឬព្រះអង្គព្រះបរមសាស្តាត្រាស់ថាមនាលមុគលានទិព្វសម្បត្តិដែលកើតឡើងហើយក្នុងទេវលោកដើម្បីនន្ទយៈអ្នកបានឃើញហើយមិនមែនឬម្ដេចក៏មកសួរតថាគតទៀតព្រះមហាមុគលានទេក្រាបទូលសួរទៀតថាទិព្វសម្បត្តិកើតឡើងបានសម្បីម្ចាស់មិនទាន់ស្លាប់ទៅយ៉ាងនោះឬព្រះអង្គព្រះបរមសាស្តាត្រាស់សម្ដែងថាមនាលមុគលានអ្នកនិយាយថ្មីយ៉ាងនោះឧបមាដូចជានរណាម្នាក់ឈរនៅមាត់ទ្វារផ្ទះមើលឃើញបុត្រឬបងប្អូនដែលចាក់ចេញទៅកាន់ដែនអស់កាលដែលយូរហើយត្រឡប់មកកាន់ស្រុកកំណើតវិញប្រញាប់ចូលទៅក្នុងផ្ទះប្រាប់ថាមនុស្សឈ្មោះនោះមកហើយពួកញាតិរបស់គេរមែងត្រេកអររីករាយសប្បាយស្ទុះចេញមកទទួលរាក់ទាក់ចំពោះអ្នកនោះថាពុកមកហើយពុកមកហើយដូចម្ដេចមិញពួកទេវតានាំគ្នាកាន់យកគ្រឿងទឹកបណ្ណាការ10យ៉ាងដណ្ដើមគ្នាមកទទួលត្រេកអរចំពោះស្ត្រីឬបុរសអ្នកធ្វើសេចក្តីល្អទូក្នុងលោកនេះដែលលះលោកនេះហើយទៅកាន់លោកខាងមុខដូច្នោះរឿងតាក់ទងនឹងការនិមន្តចារឹកទៅកាន់ទេវលោកដើម្បីសួរបញ្ហាទេវតានៅការធ្វើអំពើល្អផ្សេងផ្សេងរបស់ព្រះមុគលានទេមានចារឹកទុកក្នុងអត្ថកថាគម្ពីរធម្មបទនៃកោធវៈក្នុងរឿងរបស់ព្រះមហាមុគលានទេបញ្ជាក់ថាសម័យមួយព្រះថេរៈឡើងទៅឈរនៅមាត់ទ្វារវិមានរបស់ទេធីតាអ្នកមានសក្ធមម្នាក់ហើយសួរទេធីតាម្ចាស់វិមានដែលចូលមកថ្វាយបង្គំលោកមនាលទេធីតានាងបានទឹកសម្បត្តិច្រើនយ៉ាងនេះព្រោះធ្វើកម្មជាកុសលអ្វីខ្លះទេធីតាពោលថាលោកម្ចាស់ខ្ញុំសួរខ្ញុំម្ចាស់អីកាលដែលទេធីតានិយាយហាមព្រោះនៅខ្មាស់ថាខ្លួនធ្វើកុសលកម្មបន្តិចបន្តួចប៉ុណ្ណោះព្រះមហាថេរៈពោលរំអុកដោយបំណងចង់ដឹងហេតុផលនៃការធ្វើអំពើល្អថាសូមនាងទេធីតាចូលប្រាប់នៅកុសលកម្មនោះចុះទើបនាងទេធីតានោះពោលថាលោកម្ចាស់ទានក៏នាងខ្ញុំមិនធ្លាប់បានឲ្យការបូជាក៏មិនធ្លាប់បានធ្វើសូម្បីធម៌ក៏មិនធ្លាប់បានស្ដាប់នាងខ្ញុំរក្សាត្រឹមតែពាក្យសច្ចៈមួយប៉ុណ្ណោះព្រះថេរៈស្ដាប់ដូច្នោះហើយទើបរំលងទៅកាន់ទ្វារវិមានរបស់ទេធីតាដទៃទៀតហើយសួរដល់កុសលកម្មដែលជាហេតុឲ្យបានសោយសម្បត្តិទៅជាសុខនឹងទេធីតាទាំងឡាយដែលចូលមករកលោកពិតណាស់ហើយដែលទេធីតាទាំងនោះមិនត្រូវការចង់ឆ្លើយពាក្យសាក់សួររបស់ព្រះថេរៈដោយនឹកខ្មាស់អៀនដែលខ្លួនធ្វើនៅអំពើល្អតិចតួចតែមិនអាចនឹងបិទបាំងលាក់លៀមបានចាំបាច់ត្រូវតែឆ្លើយដោយត្រង់ទៅត្រង់មកព្រះថេរៈលោកទៅសាក់សួរមានទេធីតាអង្គដទៃជាច្រើនដំណើរមកថាលោកម្ចាស់បណ្ដាពុញ្ញកម្មមានទានជាដើមនាងខ្ញុំមិនធ្លាប់ធ្វើពុញ្ញកម្មអ្វីឡើយតែក្នុងការសាសនាព្រះសម្មាសម្ពុទ្ធកស្សបៈនាងខ្ញុំបានជាទាសីរបស់នាយម្នាក់ជាមនុស្សកាចខូចខើហួសប្រមាណគេប្រើឈើឬអុសដែលគេចាប់បានហើយវាយក្បាលរបស់នាងខ្ញុំការនាងខ្ញុំឈឺក៏កើតកំហឹងឡើង
តែលោកកាលការខឹងក្រោធនាងខ្ញុំក៏នឹកគិតតែទៀតខ្លួនឯងថានាយរបស់ឯងនេះជាធំអាចធ្វើឲ្យឯងវិនាសបងក៏បានអាចនឹងកាត់អវយវៈណាមួយមានច្រមុះរបស់ឯងជាដើមក៏បានឯងកុំក្រោធឡើយកាលតែទៀតខ្លួនឯងដូច្នេះហើយនាងខ្ញុំព្យាយាមធ្វើចិត្តមិនឲ្យខឹងក្រោធដោយហេតុនោះទើបនាងខ្ញុំបានសម្បត្តិដូច្នេះរីឯទេពធីតាអង្គដតីទៀតក៏នាំគ្នាប្រាប់ដល់ទៀនដតីទួយដែលខ្លួនធ្លាប់ធ្វើហើយដល់ព្រះទេរៈថាលោកម្ចាស់នាងខ្ញុំបានជាអ្នករក្សាចំការអំពើបានប្រគេនអំពើមួយដើមចំពោះភិក្ខុមួយរូបទៀនទេពធីតាអង្គដតីក៏ពោលថានាងខ្ញុំបានប្រគេនផ្លែទំលាប់មួយផ្លែទេពធីតាអង្គដតីក៏ប្រាប់ទៀតថាខ្ញុំបានប្រគេនផ្លែល្ពៅមួយផ្លែទេពធីតាអង្គដតីក៏ពោលថានាងខ្ញុំបានប្រគេនផ្លែគូលែនមួយផ្លែទេពធីតាអង្គដតីក៏ពោលថានាងខ្ញុំបានប្រគេនដំឡូងមួយក្តាប់ដៃទេពធីតាអង្គដតីក៏ពោលថានាងខ្ញុំបានប្រគេនស្មៅមួយក្តាប់ពួកនាងខ្ញុំបានធ្វើអំពើល្អត្រឹមតែបន្តិចបន្តួចប៉ុណ្ណោះទើបបានសម្បត្តិដូចនេះឯងព្រះមហាមុគលានស្ដាប់ពាក្យឆ្លើយតបរបស់ទេពធីតាទាំងនោះហើយទើបចុះចាក់ស្ថានសួរនាំសេចក្តីទាំងនោះទៅក្រាបបង្គំគាល់ទូលសួរព្រះមានព្រះភិយដល់ហេតុនៃកុសលកម្មបន្តិចបន្តួចរបស់ទេពធីតាទាំងនោះព្រះមានព្រះភិយត្រាស់ធានាអះអាងនឹងព្រះមហាមុគលានអធិដ្ឋានមនាលមុគលានបុគ្គលត្រឹមតែពោពាក្យសច្ចៈត្រឹមតែលះសេចក្តីក្រោធត្រឹមតែឲ្យទានបន្តិចបន្តួចក្តីរមែងទៅកាន់ទេវលោកបានសូមគោរពអញ្ជើញពុទ្ធបរិស័ទអនុមោទនា